ទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំទៅបានក្បាលគោមួយឡើងធំល្អខ្លាំងមែនតើនេះគេបានប្រលះវារួចហើយណាឡើងធំខ្លាំងមែនតើក្បាលគោរបស់យើងណាខ្ញុំយកវាមកស្ងោរចុចជាមួយនឹងទឹកប្រហុកហើយសម្រាប់បន្លែវិញខ្ញុំមានជាមួយនឹងស្យងចេកការ៉ុតជីគ្រប់មុខសាឡាត់ស្ពៃក្តោបហើយនឹងសណ្តែកបតុងតោះឥឡូវហ្នឹងចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាត្បូងលើខ្ញុំលាងសម្អាតវាឲ្យស្អាតសិនបើអំបិលដើម្បីលាងកោសសម្អាតវាតោះទៀតខ្ញុំចាប់ផ្ដើមយកវាទៅដាក់ស្ងោរអំបិលស្ករសម្សៅស៊ុបផុកចិញ្ច្រាំឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើទឹកប្រហុកដាក់ផុកចិញ្ច្រាំនេះចូលដាក់ម្សៅស៊ុបដាក់ស្ករក្រហមដាក់ទឹកដោះគោខាប់ទឹកដោះគោឆៅចាក់ទឹកចូលបន្តិចបន្តបន្តិចខ្ញុំកូរវាឲ្យសព្វតបន្តិចខ្ញុំចាប់ដាំវាឲ្យពុះតាផុករបស់យើងបានពុះល្អឥឡូវនេះខ្ញុំលើកវាចុះសិនបន្តបន្តិចខ្ញុំដាក់ខ្ទឹមសខ្ទឹមក្រហមរំដេងហើយម្ទេសទប់ដែលបាច់បុកនេះចូលគល់ស្ក្រៃតាក់ក្រូចឆ្មាអូយឃើញវានឹងឈ្ងុយមកហ្មងណាឆ្ងាញ់ខ្លាំងមែនតើតាក់ផុករបស់យើងណែមើលទៅគួរចង់ញ៉ាំខ្លាំងមែនតើ អ
មកក្លិនឡើងឈ្ងុយមកហ្មងណាអូយនេះខ្ញុំមកឡើងផុយល្អខ្លាំងមែនតើហ្មងក្បាលគោរបស់យើងណាឥឡូវនេះខ្ញុំស្រង់មានដើម្បីយកទៅហាន់ตักผักរបស់យើងឡើងតំណងខ្លាំងមែនតើហ្មងណាម្ហូបរបស់យើងបានរួចរាល់ហើយតោះចាប់ផ្ដើមញ៉ាំជាមួយញ៉ាំទាំងអស់គ្នាអូយឡើងគួរឲ្យចង់ញ៉ាំខ្លាំងមែនតើខ្លាំងមែនតើអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំបាយបាយ